សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីព្រោះតែក្រប្តីប្រពន្ធមួយគូដើរថ្មើរជើងទៅឆ្លងទន្លេទៅបានពាក់កណ្ដាលផ្លូវស្រាប់តែជួបរឿងមួយដែលនឹកស្មានមិនដល់ទំនៀមទម្លាប់នៃការយកអសារនិងការចេះជួយគ្នានៅតែបន្តកើតឡើងមិនសាបសូន្យសម្រាប់បងប្អូនខ្មែរនាពេលបច្ចុប្បន្នខណៈដែលឃើញអ្នកដតីកំពុងមានអាសន្នជាពិសេសនាពេលយប់ព្រលំទូយ៉ាងដោយករណីដែលម្ចាស់គណនី Facebook មួយរូបបានជួយយកអាសាអ្នកដំណើរតាមផ្លូវពីអ្នកប្តីប្រពន្ធជិតឆ្លងទន្លេដើរទៅរកពេលទាំងយប់អាត្រេតឃើញដូចនេះដោយពុំអាចមើលនឹងភ្នែកបានម្ចាស់គណនី Facebook ដែលមានឈ្មោះថាណូននីតិដាបានជួយអ្នកទាំងពីរឡើងឡានទៅមន្ទីរពេទ្យសម្រាលតែម្ដងយោងតាមសារដែលលោកបានបង្ហោះបានឲ្យដឹងថាម៉ោងមួយយប់ជាងឃើញស្ត្រីម្នាក់ឈឺពោះឆ្លងទន្លេដើរតាមផ្លូវដ៏ស្ងាត់ទៅរកពេទ្យពីអ្នកប្តីប្រពន្ធដ៏កំសត់យើងខ្ញុំជិះឡានឃើញក៏ជួយដឹកទៅមន្ទីរពេទ្យនៅដីថ្មី 29/11/2018 ជូនពរឲ្យសម្រាលកូនបានជោគជ័យសុខភាពល្អទាំងម្ដាយនិងកូនចានេះគឺជារឿងរ៉ាវមួយដែលបងប្រុសម្នាក់គាត់បានជួយពីអ្នកប្តីប្រពន្ធដោយការជូនគាត់ទាំងពីរទៅដល់មន្ទីរពេទ្យដោយប្រពន្ធកំពុងតែឈឺពោះសម្រាលកូនចាហើយអត់មានមធ្យោបាយធ្វើដំណើរក៏ដើរថ្មើរជើងទៅរកពេទ្យដោយខ្លួនឯងគាត់បានឃើញក៏ជួយយកអាសាគឺគាត់មានទឹកចិត្តល្អខ្លាំងណាស់នេះគឺជាទឹកចិត្តមួយដ៏គំរូសម្រាប់យើងគ្រប់គ្នាដោយការឃើញអ្នកដតីកំពុងតែមានអាសន្នជាពិសេសយប់ប្រលប់បែបនេះគាត់បានជួយយកអាសាពិតជាត្រឹមត្រូវនិងជាគំរូដ៏ល្អមែនទែនសម្រាប់យើងគ្រប់គ្នាចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា